ព្រោះតែពងមាន់បីគ្រាប់បរស់ម្នាក់ដាច់ចិត្តទៀនពុទ្ធោកម្មលើយាយអាយុ75ឆ្នាំខេត្តបាត់ដំបងស្ត្រីវ័យចំណាស់អាយុ75ឆ្នាំត្រូវបានជូនគំណាយទៀនពុទ្ធោកម្មកាប់ក្បាលគ្មានញញត់ដៃបណ្តាលឲ្យរងរបួសធ្ងន់ធ្ងរកាលពីវេលាម៉ោង12:00នាទីថ្ងៃទី7ធ្នូឆ្នាំ2020កន្លងទៅនេះនៅក្នុងចំណិតក្រម7ភូមិព្រៃជែកឃុំកំពង់ព្រះ ស្រុកសង្កែខេត្តបាត់ដំបងសមរេចកិច្ចបានដឹកថាជនដៃដល់មានឈ្មោះវ៉ាងប្រុសហៅលេងភេទប្រុសអាយុ33ឆ្នាំមានទីលំនៅក្រម7ភូមិព្រៃចេកឃុំកំពង់ព្រះស្រុកសង្កែខេត្តបាត់ដំបងចំណែកស្ត្រីរងគ្រោះមានឈ្មោះជិនសឿនភេទស្រីអាយុ75ឆ្នាំមានទីលំនៅនៅចំណុចកាត់ហេតប្រភពបន្តថាមុនពេលកាត់ហេតជនសង្ស័យចោតប្រកាន់ទៅលយយាយោរងគ្រោះ បានលួចយកពងមានរបស់ខ្លួនហើយបានយកពុទ្ធាវកាប់ក្បាលលុយយេររងក្រោះចំនួន2ពុទ្ធាវបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរត្រូវក្រុមគ្រួសារស្រ្តីរងក្រោះយកទៅសង្រោះនៅមន្ទីរប៉ែតបង្អែកខេត្តបាត់ដំបងតាន់ពេលវេលាក្រោយកាត់ហេតុសមរេចចោទអន្តរាយគំធ្វើការខွាត់ខ្លួនជនសង្ស័យនៃចំណ័យផ្ទះរបស់ជនសង្ស័យនិងដកហូតពុទ្ធាវចំនួន1នាមយកមកសាកសួរនិងកសាំងសំណុំរឿងចាត់ការតាមផ្លេចច្បាប់ ដើម្បីទទួលបានព័ត៌មានថ្មីៗសូមប្រញាប់ចុច subscribe ឬជាវនឹងរូបគម្ដង្ក